ក់សង្ស័យថាគេមានសង្សារឲ្យតែដឹង ម៉ាក់ខ្ញុំគិតថាក៏អត់មានទេ អាចទៅរួចទេបងបើរិទ្ធមានសង្សារមែនគេត្រូវប្រាប់ប៉ាឲ្យម៉ាក់គេនេះមុនគេបអស់ហើយ អាណែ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 តាមតាដឹងណាចៅរិទ្ធគេគ្មានអីធ្វើឲ្យយើងញាប់អាលនោះទេ រិទ្ធគ្មានផ្លូវមានសង្សារទេលោកតា ខ្ញុំជឿថារិទ្ធគ្មានសង្សារទេ មិនគេថាគ្មានហេតុអីក៏ពួកបងប្រកាសម៉េះ បងមួយរិទ្ធណាស្គាល់គ្នាតាំងក្មេងៗមកគេយកប្រពន្ធតតែអាយុ25នោះហ្នឹង ប្រហែល30ផងសូយ ម៉ាក់ខ្ញុំហ៊ានភ្នំមួយម៉ាក់100ដុល្លារថារឿងពិសេសរបស់រិទ្ធនេះហ៎មិនមែនរឿងសង្សារនោះទេម៉ាក់ មីងហើយខ្ញុំសុំថែម10ដុល្លារទៀត អត់ទេម៉ាក់អត់លេងទេមុននេះម៉ាក់និយាយលេងតើ មិនបងយករឿងអញ្ចឹងយកមកនិយាយលេងសើចអញ្ចឹង លោកតាម៉ាក់អ្នកទាំងអស់គ្នាខ្ញុំសុំឡើងទៅលើសិនណាថ្ងៃនេះខ្ញុំមានមេរៀនធ្វើរំលឹកផង អើទៅចុះចៅ តែកុំភ្លេចរឿងដែលម៉ាក់បាននិយាយជាមួយឯងណា យកភ្លេចទេម៉ាក់ ស្មីឡើងទៅលើហើយចុះវិញក្រោមមក ខ្ញុំឡើងគេហ្មងបង